I never made it, but I know what it takes. I'm motivated by a mix of emotion. Got my statement. បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Cambo Technology ម្ដងទៀតហើយបាទថ្ងៃនេះ Cambo Technology សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបដូរលុយរបស់ Seatel អញ្ចឹងការបដូរលុយរបស់ Seatel គឺ$5អាចដូរបាន$2000ដែលមានសុពលភាព30ថ្ងៃបងប្អូនទាំងអស់គ្នាអញ្ចឹងយើងចូលទាំងអស់គ្នាមកតើរបៀបបដូរទឹកប្រាក់នេះគឺបដូរបែបម៉េចអញ្ចឹងបងប្អូនទាំងអស់គ្នាចុច1800មកបាទហើយទ្រង់ជ្រូកបន្ទាប់មក883បាទ883ហើយផ្កាយទៀតបងប្អូនទាំងអស់គ្នាការបដូរលុយរបស់ Seatel គឺអត់មានពាក់ព័ន្ធជាមួយនឹងទ្រង់ជ្រូកទេបាទចុចទ្រង់ជ្រូកទេគឺប្រើផ្កាយទាំងអស់បងប្អូនទាំងអស់គ្នាអញ្ចឹងសូមបញ្ជាក់1800ផ្កាយ883ហើយផ្កាយទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាចុចបញ្ជូនទៅនឹងអាចបដូរទឹកប្រាក់$5នឹងទទួលបាន$2000បានហើយបងប្អូនទាំងអស់គ្នាដែលមានសុពលភាព30ថ្ងៃឯណោះអញ្ចឹងដល់ពេលបងប្អូនទាំងអស់គ្នាប្រើប្រាស់នៅទឹកប្រាក់នេះហើយបងប្អូនទាំងអស់គ្នាចង់ឆែកថាមើលទឹកប្រាក់នឹងនៅសល់ប្រមាណអញ្ចឹងបងប្អូនទាំងអស់គ្នាអាចឆែកទឹកប្រាក់បាននៅលេខកូដ1800បាទបន្ទាប់មកបងប្អូនចុចផ្កាយដែរហើយលេខ88បាទ88ហើយផ្កាយទៀតមកហើយចុចបញ្ជូនបងប្អូនទាំងអស់គ្នានឹងឃើញទឹកប្រាក់របស់បងប្អូននឹងលោតមកតើនៅសល់ប្រមាណហើយក៏សូមអរគុណដែរសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង Cambo Technology របស់ខ្ញុំបាទ Cambo Technology គឺជា Channel មួយដែលថាបង្ហាញដែលពាក់ព័ន្ធជាមួយទូរស័ព្ទដៃប្រើ app ប្រើកម្មវិធីផ្សេងៗទាំងអស់ដែលពាក់ព័ន្ធជាមួយទូរស័ព្ទដៃបងប្អូនទាំងអស់គ្នាអញ្ចឹងសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗពី Cambo Technology របស់ខ្ញុំបាទអូខេអរគុណច្រើន